ឥឡូវយើងធ្វើលំហាត់សិបកាយមួយទៀតណាលំហាត់2មួយ2កណនីកន្សោមសោម A ហើយកន្សោម B មិនដែរអូនមើលលំហាត់ដែលជួបលំហាត់ហ្នឹងណាជួបលំហាត់ហ្នឹងតែលំហាត់ហ្នឹងគេត្រូវធ្វើម៉េចអញ្ចឹងសំខាន់ទី1លោកចង់ឲ្យយើងមើលថាអានេះរ៉ាឌីកាល់ឬការ៉េណាកន្សោម A ណារ៉ាឌីកាល់ឬការ៉េកាលណារ៉ាឌីកាល់ឬការ៉េតម្លៃរបស់វាតម្លៃលទ្ធផលយើងរំពឹងទុកថាលទ្ធផលរបស់កន្សោម A ហ្នឹងគឺត្រូវតែវិជ្ជមានត្រូវតែជាចំនួនវិជ្ជមានអញ្ចឹងតម្លៃនៃកន្សោម A គឺជាចំនួនដែលធំជាង0អញ្ចឹងគ្រប់ឬការ៉េគ្រប់រ៉ាឌីកាល់ឬការ៉េលទ្ធផលដែលរ៉ាឌីកង់ដែលចេញពីឬការ៉េហ្នឹងគឺត្រូវតែវិជ្ជមានមិនអាចអវិជ្ជមានទេលក្ខខណ្ឌហ្នឹងអញ្ចឹងតោះកណនីកន្សោមណាកណនីកន្សោមតោះអញ្ចឹងយើងចាប់ដើមធ្វើម៉េចអូននេះអញ្ចឹងយើងត្រូវដាក់លក្ខខណ្ឌឲ្យវាគឺកន្សោម A ហ្នឹងគឺធំជាង0ណាលក្ខខណ្ឌ A ដូចលោកគ្រូបាននិយាយមិញកន្សោម A ហ្នឹងធំជាង0លទ្ធផលរបស់វាត្រូវតែធំជាង0ណាស្មើ0ក៏អត់យកដែរអវិជ្ជមានក៏អត់យកតែធំជាង0លេខណាដែលធំជាង0ហ្នឹងជាចម្លើយរបស់វាហើយអញ្ចឹងតោះចាប់ដើមដើម្បីធ្វើវាត្រូវធ្វើម៉េចរបៀបធ្វើលំហាត់ហ្នឹងអូនមើលលំហាត់ហ្នឹងបានដោះស្រាយអាចដោះស្រាយចេញក្នុងករណីដែលលេខហ្នឹងជាខួបមានន័យថាលេខហ្នឹងដដែលលេខ3លេខ5លេខ3លេខ5លេខ3លេខ5អញ្ចឹងអាដាច់ហ្នឹងមានន័យថាបន្តមកទៀតបើសិនជាលោកគ្រូសេតទៀតសេតទៀតហ្នឹងឬ3ហើយឬ5ឬ3ហើយឬ5អញ្ចឹងវាគ្មានថ្ងៃបញ្ចប់អញ្ចឹងគ្មានថ្ងៃបញ្ចប់អញ្ចឹងបងអូនចំណាំទី1សិនចំណាំថា A កន្សោម A មានតម្លៃប៉ុន្មានកន្សោម A គឺរឹស3ចាប់ដើមពីរឹស3មកកន្សោម A ចាប់ដើមរឹស3មករឹស3ហើយបន្ទាប់ពីរឹស3ឬ5រឹស3ឬ5កន្សោម A គឺអញ្ចឹងណាអូនចំណាំអាហ្នឹងសិនតោះអញ្ចឹងរបៀបធ្វើត្រូវលើកអង្គទាំងពីរជាការ៉េរបៀបធ្វើលំហាត់ហ្នឹងត្រូវតែធ្វើតាមលើកអង្គទាំងពីរជាការ៉េលើកទាំងពីរជាការ៉េដើម្បីអីគេដើម្បីសម្រួលរ៉ាឌីកាល់មកជាន់ចេញហើយសួរថាចុះដល់ពេលសម្រួលរ៉ាឌីកាល់មកជាន់ចេញអញ្ចឹងលោកគ្រូឥឡូវបើវិធានលំហាត់មានរ៉ាឌីកាល់មានប្រហែលជាន់1 2 3 4 5លោកគ្រូសរសេរ5បើសិនជាសម្រួលដាក់ A ការ៉េឥឡូវលោកគ្រូដាក់ចាស់ A ការ៉េស្មើ3អញ្ចឹងអូនគិតថាម៉េចគិតថារ៉ាឌីកាល់ហ្នឹងពេលគ្រូសម្ដាក់ការ៉េបាត់រ៉ាឌីកាល់មួយជាន់អញ្ចឹងវានៅសល់តែ4មែនទេអូនគិតថា4ណាអត់4ទេគឺវានៅដដែលមិនបានថានៅដដែលចឹងមិនបានរ៉ាឌីកាល់នៅដដែលចឹងព្រោះអីវាអាកន្លែងចុចនេះមានន័យថាវាអត់មានកំណត់បានវាមិនអាចកំណត់បានអញ្ចឹងវានៅតែមានអីគេនៅតែមានរឹស5នៅតែមានរឹស3នៅតែមានបន្តទៀតរហូតអញ្ចឹងអត់អស់ហើយឃើញទេអាចទៅសេបានលើសមុនទៀតក៏បានឬក៏ទៅសេតិចជាងមុនក៏បានដែរតែសំខាន់អូនត្រូវយល់ថាវាមានតទៀតមិនចេះអស់អញ្ចឹងទោះបីសម្រួលរ៉ាឌីកាល់មកជាន់ចេញក៏នៅតែរ៉ាឌីកាល់នៅមិនចេះអស់សម្រួល5ជាន់ទៅទៀតរ៉ាឌីកាល់នៅតែមានដដែលមិនចេះអស់អញ្ចឹងអូនត្រូវយល់ឡើងហ្នឹងហើយដោយលោកគ្រូបានប្រាប់យ៉ាងហ្នឹងចំណាំកន្សោម A មានតម្លៃចាប់ត្រឹមបានមកបាននិយាយគ្នាបានអញ្ចឹងយើងសម្រួលមកយើងរ៉ាឌីកាល់យើងត្រូវតែសម្រួលរ៉ាឌីកាល់មកជាន់ទៀតដើម្បីឲ្យដល់ខួបវាមើលនេះ3 5បើសិនជាដល់ទៅនេះយើងដាក់តែមកជាន់អញ្ចឹងវាអត់បានយើងដាក់អក្សរ A កាលណាយើងជំនួស A យក A មកជំនួសវានៅក្នុងនេះអញ្ចឹងយើងត្រូវសម្រួលមកជាន់ទៀតសម្រួលលំហាត់ហ្នឹងគឺត្រូវតែធ្វើពោះខួបវាមាន2អញ្ចឹងយើងត្រូវតែសម្រួលរ៉ាឌីកាល់2ដងអញ្ចឹងដាក់ A មួយសារទៀតការ៉េមួយសារទៀតគឺវាបាន A សេគុណ4ណាដាក់ការ៉េមួយសារទៀតណាដាក់ការ៉េមួយសារទៀត A សេគុណ4អញ្ចឹងមានន័យថាអង្គនេះវាការ៉េវាឡើង4ដល់ពេលអានេះវាការ៉េដែរអញ្ចឹងអាលេខ3នេះវាការ៉េអាលេខ3នេះការ៉េវាបាន9ហើយអារ៉ាឌីកាល់នេះវាការ៉េវាបាត់មួយជាន់ទៀតណាបាត់មួយជាន់ទៀតវាសល់លេខ5នេះលេខ5សល់ក្រៅរ៉ាឌីកាល់ប៉ុន្តែវានៅក្នុងរ៉ាឌីកាល់វាមាននៅក្នុងរ៉ាឌីកាល់ទៀតមាន3មាននៅក្នុងរ៉ាឌីកាល់ទៀតមាន5រ៉ាឌីកាល់3ឃើញអត់5 3មិនដែរមិនដែរអូនយល់ទេអូនយកចិត្តទុកដាក់លំហាត់ហ្នឹងគឺអត់ពិបាកទេប៉ុន្តែដល់ថាបើថាយើងពិនិត្យមើលអត់សូវយល់ដែរយើងអត់សូវយកចិត្តទុកដាក់មើលដែរវាអត់សូវយល់ដល់ពេលអត់យល់អញ្ចឹងពិបាកបន្តិចដែរអញ្ចឹងបងព្យាយាមមើលឲ្យមានអ្នកខ្លះជាឆ្ងល់ខមមិនសួរលោកគ្រូកាលលោកគ្រូកែលំហាត់មុនបែបពាក់ព័ន្ធរ៉ាឌីកាល់ហ្នឹងគាត់
យកតម្លៃ A នេះយកមកជំនួសចូលអត់ត្រូវយកអត់ត្រូវមិនក៏អត់មើលឃើញកន្លែង A ត្រឹមបានឥឡូវលោកគ្រូឲ្យមើល A ត្រឹមបាន A ត្រឹមចាប់ពីរឹសការ៉េនេះ3មកអញ្ចឹងណាកន្សោម A ចាប់ពីរឹសការ៉េនេះ3មកអញ្ចឹងកន្លែងនេះរឹសការ៉េនេះ3ចាប់កន្លែងនេះ A អញ្ចឹងមកសំណុំប៉ុណ្ណេះ A ប៉ុណ្ណឹង A ហើយបងតិចឆ្ងល់ថាA មិនកើត A កាលពីដើមឡើយវាច្រើនសឹងអីហ្នឹង A វាច្រើនឥឡូវសម្រួល radical អស់2ជាន់ហើយវាគួរតែតិចជាងមុនអាកន្លែងហ្នឹងអត់តិចទេព្រោះវាអត់កំណត់បានកាលណាកំណត់បានទោះសម្រួល5ជាន់ទៅមុខទៀតក៏អានៅកតុយខាងក្រោយនេះក៏ជាតម្លៃ A នៅដដែលព្រោះវានៅខាងមុខវានៅតែមានតទៅទៀតរហូតហ្នឹងបើសិនជាអាហ្នឹងវាយើងនិយាយថាត្រឹមតែ100ជាន់ radical វាត្រឹមតែ100ជាន់ណាឥឡូវលោកគ្រូនិយាយថាត្រឹម100ជាន់ radical 100ជាន់សញ្ញា radical 100ដងអញ្ចឹងទៅយើងសម្រួល radical អស់2ជាន់ទៅអាក្នុងហ្នឹងវានៅសល់តែ98ជាន់អាហ្នឹងវា100ជាន់គេអាចកំណត់បានអញ្ចឹងវាអាចនៅសល់ប៉ុណ្ណឹងដល់ពេលអាវាគ្មានកំណត់នេះវាមិនកំណត់បានអញ្ចឹងវានៅតែមានរហូតអញ្ចឹងយើងមិនដឹងយើងមិនអាចថាពេលដែលសម្រួលអស់2ជាន់ស្រាប់តែអាអ្នកនៅសល់វានៅសល់តិចជាងមុនអត់ទេនៅសល់វានៅតែសល់រហូតដដែលហ្នឹងអញ្ចឹងមិនតិចជាងមុនទេវានៅដដែលទេអាហ្នឹងអូនយល់ឡើងហ្នឹងណាហើយសួរថាលំហាត់ចុះលោកគ្រូមិនបានលើកការ៉េដល់2ដងម៉េះលើកការ៉េ2ដងដើម្បីឲ្យដល់ខួបវាមុនដំបូងវាចាប់ដើមពីលេខ3មែនអត់ចាប់ដើមពីលេខ3ឥឡូវកាលណាសម្រួលចេញមួយជាន់វានៅលេខ5នៅលេខ5បើសម្រួលជាន់មួយជាន់ទៀតបានដល់លេខ3បានចាប់ដើមពីលេខ3មកវិញអាហ្នឹងគេហៅខួបកាលណាយើងចាប់ពីចំណុចណាមួយហើយដល់ពេលយើងឡើងទៅណាដើរទៅណាមកដល់ចំណុចហ្នឹងវិញអាហ្នឹងបានគេហៅខួបអូនយល់ហ្នឹងយល់ពាក្យមកខួបអីបាទណាហ្នឹងខួបទៅដល់ទៅណាដល់ចំណុចហ្នឹងវិញអាខួបនេះយើងសម្រួល radical មួយជាន់ចេញសល់ឬការ៉េនេះ5សម្រួល radical មួយជាន់ទៀតសល់ឬការ៉េនេះ3ចឹងដល់ខួបដល់ A វិញត្រឹមហ្នឹង A អញ្ចឹងកន្លែងហ្នឹងអាចជំនួសបានអញ្ចឹងយើងបានទៅជាបាន A សេគុណ4អានេះគុណចូលគ្នា9 5ដងវា45 A អញ្ចឹងយល់នៅកន្លែងហ្នឹងA កន្លែងនេះកន្សោម A អូនកុំសង្ស័យថាលោកគ្រូនៅបញ្ជាក់ដដែលវានៅសង្ស័យមិនទិលសង្ស័យថាកន្លែងហ្នឹងគួរតែតិចជាង A វាពីដើមឡើយនេះវាច្រើនដល់សម្រួល radical 2ជាន់នេះវាគួរតែនៅសល់តិចជាងវាអត់តិចជាងទេដោយសារអាហ្នឹងវាកំណត់មិនបានវានៅតែមានរហូតវាកំណត់អត់បានអូខេតមកទៀតចឹងយើងដោះស្រាយសមីការនេះយើងរុញវាទៅអង្គទី2មកយើងដោះស្រាយរុញមកអង្គទី2វាទៅជា A សេគុណ4ដក 45A ស្មើ0ណាអញ្ចឹងចាប់ A ជាកតានៅសល់ A គូបដក45ស្មើ0អញ្ចឹងផលគុណ2កតាស្មើ0ឲ្យមួយកតាស្មើ0អញ្ចឹងកតាទី1 A ស្មើ0កតាទី1 A ស្មើ0មិនយកណាមិនយកកតាមួយទៀត A គូបស្មើនឹង45ទាញឲ្យ A នាំឲ្យ A ស្មើរឹសគូបនៃ45នេះរឹសគូប45យើងបញ្ចេញអត់បានដូច្នេះចម្លើយវាដូច្នេះអាហ្នឹងធំជាង0យកអាធំជាង0យកដូច្នេះតម្លៃ A ដែលយើងត្រូវរកគឺរឹសគូបឃើញរឹសគូបនៃ45ប្រធានលំហាត់ឬការ៉េដល់មកចេញលទ្ធផលឬគូវិញ45លទ្ធផលរបស់វាមិនដែរអូនយល់កន្លែងហ្នឹងលោកគ្រូនៅវិជ្ជាអាហ្នឹងដល់សារទៀតអញ្ចឹងនៅសល់លំហាត់ខ្ទង់ B អូនដាក់ជាកិច្ចការផ្ទះអូនអាចធ្វើខ្លួនឯងណាអញ្ចឹងដូចគ្នាដែរយកអាហ្នឹងមកសរសេរអញ្ចឹងមកដាក់លក្ខខណ្ឌវា B វាធំជាង0មើលលោកគ្រូមើលគំរូប៉ុន្តែអានេះខួបវាមានតែលេខ5វាអត់មាន2ដងអញ្ចឹងទេអញ្ចឹងលើកជាការ៉េតែម្ដងគឺវាអូខេហើយលើកការ៉េម្ដងទៅអានេះ B ការ៉េទៅវាស្មើនឹង5នៅក្រៅ radical អានេះតែ5ហើយដល់ពេលឃើញអានេះមាន3ជាន់ស្រាប់គុំឆ្ងល់ថាពេលសម្រួល radical ចេញមួយជាន់វាសល់តែ2មែនទេវានៅតែសល់3នៅសល់4នៅតែវាគ្មានថ្ងៃបញ្ចប់ដូចលោកគ្រូបាននិយាយអញ្ចឹងដោះស្រាយនេះឲ្យលោកគ្រូមកណាសរសេរនេះជាកិច្ចការផ្ទះធ្វើលំហាត់វឹកហាត់ធ្វើខ្លួនឯងសាកសមត្ថភាពមកធ្វើបានទេបើសិនជាមើលអានេះយល់ខ្ញុំជឿថាធានានឹងធ្វើបានព្រោះអានេះវាតូចជាងអានេះវាស្រាលជាងលើកការ៉េតែមួយជាន់នេះហើយដល់គោលដៅហើយចំនួន B ទៅនឹងវិញបានហើយអូខេអញ្ចឹងប៉ុណ្ណឹងចុះមានបញ្ហាអូន comment សួរហើយកុំភ្លេច share ឲ្យបានដល់កូនខ្មែរយើងឲ្យខ្លាចជាសិស្សបកាយទាំងអស់គ្នា
ហើយជូនពរសុខភាពល្អណាសង្ឃឹមថានឹងខ្លាចជាសិស្សបកាយទាំងអស់គ្នា